សួស្ដីគុំលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័រមៀនថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័រមៀនថ្មីដែលតាក់ទងទៅនឹងអរគុណណាដែលស្រឡាញ់កម្ពុជាតើបងប្អូនសួស្ដីគុំទេបើគាត់មកលេងទឹកដីក្រុងអង្គរម្ដងទៀត ព្រះរាជាមិនជាច្រើនបាននិយមតាមដានរឿងចិនប្រកាសជាស្គាល់តារាសម្ដែងក្បាច់គុណដ៏ល្បីឈ្មោះចេកគីចាន់ឬច្រើនស្គាល់ថាឈិនឡុងដែលមានអាយុក្បែរ70ឆ្នាំទៅហើយនោះតែគេមើលឃើញថាโลกអាហារគមៀនបំណងចង់ចូលនិវត្តន៍តតែសោះដែលនេះຖືວ່າឲ្យមហាជនគ្រប់គ្នាកោតសរសើរលោកយ៉ាងខ្លាំងនៅក្នុងអាជីពជាអ្នកសិល្បៈប្រមាណជាង50ឆ្នាំមកនេះតារាសម្ដែងឈិនឡុងឬក៏ចេកគីចាន់បានដើរថត ក្នុងក្នុងខ្សែភាពយន្តរឡបីរឡបីជាច្រើនសបរឿងទាំងរឿងដែលថតនៅក្នុងស្រុកនិងរឿងលក្ខណៈ Hollywood លឡបីឡបីផ្សេងទៀតយ៉ាងណាទៅមិញមានបងប្អូនប្រកាសជាស្គាល់ឲ្យទឹកដីខេត្តសៀមរាបជាខេត្តដែលពោពេញទៅដោយទេវចរបែបប្រវត្តិសាស្ត្រដែលក្នុងនោះមានប្រាសាទបុរាណជាច្រើនដែលបានកសាងតាំងពីដើមសតវត្សទី8រហូតមកដល់ពេលបច្ចុប្បន្ន ក៏ដូចជាមានប្រាសាទបន្ទាយស្រីប្រាសាទអង្គរវត្តប្រាសាទតប្រំងប្រាសាទបាយ័នទាំងនេះបានតែកទាចភឿទេចរទាំងជាតិនិងអន្តរជាតិផងដែរជាពិសេសក៏មាននារាលបៃលបៃពៀសពេញពិភពលោកចង់មកចូលរួមទស្សនាទឹកដីក្រុងអង្គរដែលភោផង់នៃកម្ពុជាតន្ទឹមនឹងនេះដែរលោកចេកកិច្ច័នឬហៅថាឈិនឡុងក៏បានបង្ហោរូបអតីតកាលដែលធ្លាប់មកលេងប្រាសាទរបស់ខ្មែរ ដែលពិភពលោកទទួលស្គាល់ថាពុតជាល្អឥតខកខ្ចោះនោះគឺប្រាសាទអង្គវត្តដែលជាស្នាដៃដ៏ធំអស្ចារ្យនឹងមានឈ្មោះល្បីល្បាញរន្ទឺសុសាយទៅគ្រប់ទិសទីនៅលើពិភពលោករូបដែលតារាសម្ដែងឈិនឡុងបានមកលេងឥនោះគឺតាំងតតែពីឆ្នាំ2014មកម្លេះនេះដោយសារតែលោកអ្នកប្រាសាទអង្គវត្តរបស់ខ្មែរទើបរូបលោកយកមកបង្ហោះម្ដងទៀត លោកគេបាទលោកចេកគីច័ន្ទនឹងមកលេងនៅទឹកដីកម្ពុជាម្ដងទៀតបាទសិនជាមានបញ្ហា COVID-19 វានឹងរលត់អញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទបាទសិនណាបាទសិនជាមិនមានបញ្ហា COVID-19 ទេបាទស្ងាត់ COVID-19 ឈិនឡុងនឹងមកលេងទឹកដីក្រុងអង្គរបានម្ដងទៀតប្រិយមិត្តនឹងគឺជាមោទនភាពយើងដែរដោយសារតែមានតារាសម្ដាយលំដាប់ពិភពលោកបាទ បានល្បីស្ងតែនៅលើសកលលោកហើយនរណាគេក៏ស្គាល់ឈិនឡុងលីស៊ីឡុងកុំកុំលីឡុនជាបាទភៀកច្រើនគឺគេស្គាល់ណាហើយបើគាត់មកទឹកដីកម្ពុជាហើយមានការផ្សព្វផ្សាយតទៅទៅនឹងប្រាសាទអង្គរវត្តខ្មែរទៀតបាទគឺរឹតតែអស្ចារ្យហើយប្រិមတ်បាទរឹតតែអស្ចារ្យតទៅទៅនឹងអន្តរប័នព័រមៀននេះប្រិមတ်ក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយแอดมินស្តង់ដាសូមជម្រាបលាបាទ